សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរតនវិបុលបង្ហាញពីជំហរដ៏រឹងមាំចង់បង្កើតផលិតកម្មផ្ទាល់ខ្លួននាថ្ងៃអនាគតខណៈវីដេអូកំប្លែងផលិតសប្តាហ៍ថ្ងៃមានការគ្រប់គ្រងច្រើនទន្ទឹមនឹងភាពជោគជ័យខ្លាំងក្នុងការផលិតវីដេអូខ្លីៗបែបកំប្លែងលាយឡំនឹងការអប់រំពីសំណាក់លោករតនវិបុលបានធ្វើឲ្យទស្សនិកជនមិនតិចនោះទេសើចសប្បាយកំសាន្តអារម្មណ៍រំសាយទុក្ខកង្វល់ជាមួយនឹងឈុតឆាកដឹកនាំសម្ដែងរបស់លោកបើទោះបីជាសមាជិកសម្ដែងសុទ្ធសឹងតែមានវ័យក្មេងៗក៏ពិតមែនប៉ុន្តែអ្នកដឹកនាំវ័យក្មេងរូបនេះលោករតនវិបុលសម្ដែងនៅការសាទរយ៉ាងខ្លាំងនឹងសមិទ្ធផលដែលទទួលបានជាមួយគ្នានោះលោកហាក់បីដូចជាមិនតក់ក្រហល់នោះទេក្នុងការបង្កើតផលិតកម្មផ្ទាល់ខ្លួនមួយខណៈដែលបច្ចុប្បន្នមានក្រុមហ៊ុនជាច្រើនតាក់ទងមកលោកដើម្បីសហការរឿងបង្កើតផលិតកម្មតែលោកមិនទាន់គិតពីរឿងនេះព្រោះបច្ចុប្បន្នមមាញឹកខ្លាំងស្ទើររោគដកដង្ហើមគ្មានទោះជាយ៉ាងនេះក្តីលោករតនវិបុលបានបង្ហាញពីគោលបំណងថានាថ្ងៃអនាគតលោកនឹងបង្កើតផលិតកម្មតខ្លួនមួយនិងចង់ឲ្យក្មេងៗសមាជិកក្រុមមានអាជីពមួយច្បាស់លាស់ការលើកឡើងបែបនេះបានធ្វើឡើងបន្ទាប់ពីការសង្កេតឃើញថាក្រុមរតនវិបុលហាក់ដូចជាមានសន្ទុះនៃការគ្រប់គ្រងខ្លាំងពីសំណាក់ទស្សនិកជនទូទៅទន្ទឹមនឹងឲ្យសមាជិកក្រុមមានអាជីពច្បាស់លាស់នាថ្ងៃអនាគតនោះទោះបច្ចុប្បន្នមានការខ្វះខាតក៏ពិតមែនតែលោករតនវិបុលផ្ទាល់បានបង្ហាញពីជំហរថានឹងព្យាយាមដឹកនាំសម្ដែងឲ្យបានល្អទាំងខ្លឹមសារនៃសាច់រឿងបង្កប់នៅការអប់រំជាដើមទោះបីវីដេអូទាំងនោះជាការផ្សព្វផ្សាយពាណិជ្ជកម្មក៏ដោយលោកថាការបង្ហាញនៅជំហរនេះព្រោះលោកបានឈឺចាប់ខ្លាំងពេលឮមហាជនមួយចំនួនថារឿងខ្មែរមិនល្អមើលដូចរឿងបរទេសដោយហេតុនេះទើបលោកខិតខំដឹកនាំសម្ដែងបង្កើតឲ្យជាមានវីដេអូខ្លីៗកំប្លែងកំប្លែងមានការអប់រំរហូតមានការជោគជ័យដល់សប្ដាហ៍ថ្ងៃនេះតាកតងនឹងការរកចំណូលប្រចាំខែលោករតនវិបុលបានបង្ហើបថាយ៉ាងតិចអាចរកបាន 20,000 ដុល្លារក្នុងមួយខែដោយចំណូលទាំងនោះរកបានពីការដាក់ពាណិជ្ជកម្មនៅលើបណ្ដាក្រុមហ៊ុននានាពីបណ្ដាញ YouTube ផងទោះចំណូលរកបានច្រើនបែបនេះក៏ពិតមែនតែលោកក៏បានចំណាយពេលច្រើនដែរព្រោះត្រូវផ្គត់ផ្គង់គ្រប់យ៉ាងទាំងអស់របស់ក្មេងៗទាំងនោះដោយពាក្យថាទូកធំក្ដងធំគួរជម្រាបថារាល់សមាជិកក្រុមដែលសម្ដែងក្នុងវីដេអូកំប្លែងរបស់លោករតនវិបុលទាំងអស់ត្រូវបានលោកបញ្ជាក់ថាសុទ្ធសឹងតែជាកូនក្មួយរបស់លោកទាំងអស់តែម្ដងពោលគឺមិនមានអ្នកក្រៅទេបច្ចុប្បន្នក្រុមនេះមានសមាជិក10នាក់រួមមានឈ្មោះនាហានាងដុល្លារទី2ឈ្មោះវិរៈហៅតុងទី3ឈ្មោះយ៉ាទី4ឈ្មោះចន្ទរាហៅនាងរ៉ែតទី5ឈ្មោះសុផលទី6ឈ្មោះទីទី7ឈ្មោះឆ្លាមនិងក្មេងៗប្រុសស្រីដែលមានទេពកោសល្យចំនួន3នាក់ផ្សេងទៀតចាបងប្អូនជាច្រើនប្រកាសជាបានស្គាល់ហើយនៅសមត្ថភាពក៏ដូចជានៅអត្តសញ្ញាណរបស់ក្មេងៗដែលល្បីនៅក្នុង YouTube គឺក្រុមរតនវិបុលគឺពួកគាត់ពិតជាមានសមត្ថភាពសម្ដែងគឺល្អមើលមែនទែននាងខ្ញុំក៏ជា fan ម្នាក់របស់ពួកគាត់ទាំងអស់គ្នាផងដែររាល់សាច់រឿងនីមួយៗរបស់គាត់គឺខ្ញុំតែងតែមើលមិនដែលរំលងមួយរឿងតែម្ដងចាយើងដឹងហើយថារាល់សាច់រឿងដែលពួកគាត់បានសម្ដែងនីមួយៗសុទ្ធសឹងតែមានភាពកំប្លុកកំប្លែងហើយជាពិសេសនោះទៀតនោះបង្កប់នៅអត្ថន័យអប់រំល្អៗជាច្រើននៅក្នុងនោះផងដែរ
ក្រមរតនវិបុលពួកគាត់បានសម្ដែងជាច្រើនឆ្នាំដែរហើយចាតាំងតែពីពួកគាត់នៅរៀងក្មេងៗអ្នកខ្លះនិយាយអត់តាន់ច្បាស់ផងប៉ុន្តែពេលនេះពួកគាត់បានកាន់តែមានវ័យធំធំកំឡោះក្រមុំអស់ទៅហើយចាគឺមិនតែប៉ុន្មានឆ្នាំទៀតទេពួកគាត់នឹងក្លាយជាកំឡោះក្រមុំពេញតែម្ដងពួកគាត់កាន់តែធំសមត្ថភាពសម្ដែងរបស់គាត់កាន់តែល្អកាន់តែដាក់អារម្មណ៍ក៏ដូចជាមនោសញ្ចេតនានៅក្នុងសាច់រឿងខ្ញុំចាំបានថានៅសាច់រឿងកាលពីប្រហែលថ្ងៃមុននេះពួកគាត់បានសម្ដែងនៅសាច់រឿងមួយដែលតាក់ទងអំពីការចិញ្ចឹមឪពុកម្ដាយចាគឺនាងខ្ញុំក៏បានសម្រក់ទឹកភ្នែកតាមសាច់រឿងនឹងតែម្ដងពួកគាត់បានបញ្ចូលមនោសញ្ចេតនាក៏ដូចជាដាក់អារម្មណ៍បានល្អធ្វើឲ្យអ្នកមើលគឺទប់ទឹកភ្នែកមិនបាននោះទេចាហើយសូមបញ្ជាក់ផងដែរថាលោករតនវិបុលនឹងមានគម្រោងធ្វើជាផលិតកម្មផ្ទាល់មួយដើម្បីឲ្យក្រុមក្មេងៗទាំងអស់មានការងារច្បាស់លាស់ក៏ដូចជាអាជីពមួយយ៉ាងច្បាស់លាស់លោករតនវិបុលក៏បានបង្ហើបផងដែរថាលោកអាចរកបានយ៉ាងតិច 20,000 ដុល្លារក្នុងមួយខែដោយចំណូលទាំងនោះចារកបានពីការដាក់ពាណិជ្ជកម្មពីបណ្ដាក្រុមហ៊ុននានាផងនិងពីបណ្ដាញ YouTube ផងដែរហើយរឿងមួយវិញទៀតដែលយើងមិនដែលធ្លាប់ដឹងចាក្រមរតនវិបុលនេះលោកបានបញ្ជាក់ផងដែរគឺសុសឹងតែជាកូនក្មួយរបស់លោកទាំងអស់តែម្ដងគឺមិនមានអ្នកក្រៅចូលរួមសម្ដែងនោះទេហើយសមាជិកដែលសម្ដែងនៅពេលនេះគឺមានចំនួន10នាក់យើងដឹងច្បាស់ហើយថាមាននរណាខ្លះចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះឥឡូវយើងបង្វែរអារម្មណ៍មកតាមដាននៅព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងតារាកំ pl ែងជើងចាស់អ្នកនាងកឆោយជ្រូកបាត់កបបលុយអស់លុយមិនតិចបែជាមកជួបរឿងនឹកស្មានមិនដល់បែបនេះតារាកំ pl ែងជើងចាស់ដល់ល្បីឈ្មោះអ្នកស្រីយូសុកសុធាហៅកឆោយបើទោះបីជាមិនសូវលេចមុខនៅក្នុងវិស័យសិល្បៈខ្លាំងដូចមុនក៏ដោយប៉ុន្តែគេឈ្មោះរបស់អ្នកស្រីនៅតែល្បីល្បាញអ្នកស្រីនៅតែមានមហាជនស្គាល់ហើយបច្ចុប្បន្នគេសង្កេតឃើញថាអ្នកស្រីហាក់ដូចជាកំពុងមមាញឹករកចំណូលតាមរយៈការច្រៀងកាត់សក់តាមរោងការមិនលួសថ្ងៃឡើយហើយថ្មីៗកន្លងទៅនេះអ្នកស្រីកឆោយបានជ្រុះបាត់កបបដៃដែលដាក់លុយសុទ្ធតែលុយដុល្លារគឺមិនតិចនិងឯកសារសំខាន់ៗជាច្រើនធ្វើឲ្យអ្នកស្រីខ្វល់ចិត្តយ៉ាងខ្លាំងតែរំលងប៉ុន្មានសប្តាហ៍មកស្រាប់តែមានគេរកឃើញកបបអ្នកស្រីវិញអ្នកស្រីឆយបានឲ្យដឹងថានាងខ្ញុំបានចូលរួមពិធីមង្គលការប្អូនស្រីរបស់លោកអុកញ៉ាលំលៀងនៅខេត្តតាកែវហើយបានជ្រុះកបបដៃបាត់តែសំនាងល្អកូនក្រមុំរើសទុកឲ្យនាងខ្ញុំត្រេកអរខ្លាំងណាស់រយៈពេល17ថ្ងៃហើយដែលកូនក្រមុំខិតខំរកលេខនាងខ្ញុំទាល់តែបានភរិយាសម្អាតហៅខ្វេជួយប្រាំអរគុណដល់កូនក្រមុំទឹកចិត្តដ៏ល្អកំរររោគបានដែលបានរក្សាទុកឲ្យបងបងសូមជូនពរគូស្វាមីភរិយានិងក្រុមគ្រួសារលោកអុកញ៉ានិងលោកជំទាវជួបតែសេចក្តីសុខប្រាថ្នាអ្វីៗបានដូចបំណងអរគុណយ៉ាងជ្រាលជ្រៅចាអ្នកស្រីឆយគាត់បានជ្រុះបាត់កបបដៃដែលក្នុងនោះមានទឹកប្រាក់មិនតិចនោះទេព្រមទាំងឯកសារមួយចំនួនទៀតផងដែរតែសំនាងល្អដែលគាត់ជ្រុះបាត់នៅក្នុងពិធីមង្គលការត្រូវបានកូនក្រមុំជាអ្នករើសទុកឲ្យហើយក៏បានព្យាយាមតាក់ទងមកអ្នកស្រីវិញដើម្បីធ្វើការឲ្យកបបលុយដល់អ្នកស្រីគឺគាត់ពិតជាមានទឹកចិត្តល្អខ្លាំងមែនទែនដែលមិនយកនៅទឹកប្រាក់មួយនេះ
ចាអ្នកស្រីគឺពិតជាសំណាងល្អដែលជ្រុះបានត្រូវបានកូនក្រមុំចិត្តល្អបានប្រគល់ឲ្យគាត់វិញចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមអធិស្ឋានពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានក៏ដូចជាការអធិប្បាយរបស់នាងខ្ញុំខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមគោរពលាសូមគោរពនឹងជម្រាបសួរអលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីការដង្ហែសពដ៏គួរឲ្យព្រឺព្រួចរបស់បុរសដែលមានកម្ពស់74ម៉ែត្រគាត់បានទទួលមរណភាពហើយថ្មីៗនេះមានគណនី page Facebook មួយបានចែកចាយនៅរូបភាពដ៏គួរឲ្យសោកសៅមួយគឺបុរសដែលមានកម្ពស់ខ្ពស់ជាងគេនៅលើពិភពលោកដែលមានកម្ពស់រហូតដល់74ម៉ែត្រឯណោះគាត់បានទទួលមរណភាពហើយបើយោងតាមអត្ថន័យនៃការផ្សាយបានឲ្យដឹងថាគាត់ជាជនជាតិប៉ាគីស្ថានដែលគាត់បានទទួលមរណភាពនៅអាយុ47ឆ្នាំបន្ទាប់ពីមានការចែកចាយនោះក៏មានអ្នកខមមិនរំលែកទុកយ៉ាងក្រៀមក្រំហើយពួកគេបានចែកចាយបន្តរហូតដល់យុវជនកម្ពុជាក៏បានចែកចាយបន្តថែមទៀតផងបើមើលតាមរូបភាពខាងក្រោមវាគឺជារូបភាពដ៏គួរឲ្យខ្លាចមួយដែលការដង្ហែសពគាត់គឺធ្វើឡើងតាមដងវិថីផ្លូវវាប្រៀបទៅនឹងការដង្ហែរូបយក្សមួយដ៏ធំអញ្ចឹងដែរចាសូមចូលរួមរំលែកទុកហើយក៏ពិតជាសោកស្ដាយមែនទែនដែលបុរសម្នាក់នោះគាត់គឺជាមនុស្សម្នាក់ដែលមានកម្ពស់ខ្ពស់ជាងគេនៅលើពិភពលោកដែលកម្ពស់របស់គាត់រហូតដល់74ម៉ែត្រឯណោះហើយការទទួលមរណភាពរបស់គាត់គាត់មានអាយុត្រឹមតែ47ឆ្នាំប៉ុណ្ណោះគឺគួរឲ្យសោកស្ដាយខ្លាំងណាស់តាមរយៈរូបភាពនេះយើងឃើញថាការដង្ហែសពរបស់គាត់គឺប្រៀបដូចជាដង្ហែនៅរូបយក្សមួយអញ្ចឹងបងប្អូនយើងឃើញថាពិតជាធំហើយមើលទៅវែងមែនទែនពេលដែលយើងឃើញបែបនេះមានអារម្មណ៍ថាព្រឺព្រួចខ្លាំងមែនទែនចា៎ហើយជុំវិញនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា